បាទនេះគឺកៃស្ដាំនេះហើយអូយឃើញថាក្រុមគ្រូពេទ្យរវល់ខ្លាំងណាស់ក្នុង ទី1 round 1 បាទនេះគឺជាលើកទី1ក្នុងអាជីពរបស់ម៉ូតេសាបាទប្រកួតតំណាងឲ្យគុនខ្មែរតំណាងឲ្យក្លឹបបាល់ទាត់បាទពិសេសបាទក្លឹបប្រដាល់គុនខ្មែរអន្តរជាតិ KKF នេះខ្ញុំនិយាយបាល់ទាត់នោះចង់ចូលបាល់ទាត់បាទបន្តចូលពីម៉ូតេសាជាមួយនឹងកីឡាករបង្គោលខៀវណាគីយោមកពីសកម្មស្ដាំខៅពីម៉ូតេសាបាទម៉ូតេសានេះគឺទៅប្រកួតធនធានឲ្យសម្រាប់មកការប្រកួតទឹកទី1ដែរបាទតបស្ដាំពីម៉ូតេសាបាទតបតបស្ដាំម៉ូតេសាអូណាគីយោនៅឆ្វេងហើយស្ដាំពីម៉ូតេសាដល់កៃស្ដាំពីណាគីយោបាទឥឡូវបន្តដល់ចូលពីម៉ូតេសាបាទម៉ូតេសាម៉ូតេសាតបស្ដាំអូស្ដាំបន្តស្ដាំដៃខៅរំប្រចាំពីម៉ូតេសាតបស្ដាំពីម៉ូតេសាបាទបាទអ្នកប្រយុទ្ធអេរ៉ង់មិនដឹងកម្ពុជាបាទឆ្វេងស្ដាំឆ្វេងស្ដាំម៉ូតេសាឆ្វេងស្ដាំម៉ូតេសាក៏សមពីណាគីយោគ្នាបាទមានទៅមានមកបាទទឹកទី1គឺមិនសិក្សាច្រើនទេបាទឥឡូវនេះម៉ូតេសាបន្តធំឲ្យតស្ដាំមួយណាគីយោញឹមអូស្ដាំពីសពីណាគីយោម៉ូតេសាអត់អីទេអូយឆក់ស្ដាំលឿនណាស់ពីណាគីយោអាឆ្វេងស្ដាំឆ្វេងនេះគ្នាអូតស្ដាំម៉ូតេសាតស្ដាំបន្តអាម៉ូតេសាចូលគៀងគៀងណាគីយោថយអូដូចមានរហត់ទឹកឯងអូម៉ូតេសាឆ្វេងស្ដាំឆ្វេងស្ដាំអូការបដូរកាយក៏មិនធ្វើកីឡាករណាគីយោមកពីអាសាសំហូលរហត់ហើយអូយការប្រកួតតំណាងឲ្យគុនខ្មែរថ្ងៃទី1ក្នុងឆាកជីវិតនៃអាជីពប្រដាល់របស់កីឡាករម៉ូតេសាបាទធ្វើឲ្យអ្នកប្រដាល់នៅគ្រូពេទ្យពិនិត្យមើលតើអាចបន្តការប្រកួតបានដែរឬទេអូយកៃស្ដាំហូលោហត់បាទហូហូហូច្រើនទេបងប្អូនទាំងបាទអោឥឡូវកំពុងភាសាបាទយ៉ាងណាអូយគ្រូពេទ្យរវីក្បាលបាទនេះគឺកៃស្ដាំនេះហើយអូយឃើញថាក្រុមគ្រូពេទ្យរវល់ខ្លាំងណាស់ក្នុងការប្រកួតនេះអ្នកអញ្ញាលៀនមេងសហស្ថាបនិកនិងជាប្រធានក្រុមអគ្គនាយកនៃក្រុមខ្មែររីជីសបានឧបត្ថម្ភដល់ក្រុមគ្រូពេទ្យថាចំនួន50ម៉ឺនរៀលអបអរដល់ម៉ូតេសាតំណាងគុនខ្មែរជាលើកដំបូងអូ កីឡាករបង្គោលក្រហមឈ្នះកីឡាករបង្គោលខៀវនិងបង្គោលខៀវលោកគ្រូពេទ្យបញ្ចុះនៃរបួសនៅក្នុងទឹកទី1 បាទទីកម្មវិធីសូមពេលវេលាសម្រាប់បទពិសោធន៍